ភេទកញ្ចក់សាច់ M ផុសកញ្ចក់អានេះផុសកញ្ចក់ម៉ូតនេះបងប្អូនណាដែលបានឃើញក្នុងរូបកាត់កឡុកដែលខ្ញុំផុសនៅក្នុង page ហើយនៅឥឡូវអ្នកលក់មក review សាច់ផ្ទាល់ឲ្យបងប្អូនមើលមកបងប្អូនខ្ញុំចង់បង្ហាញម៉ូតនេះមួយម៉ូតទៀតអានេះសាច់ S ហ่ะសាច់ S តុក្កតាខ្ទួតមែនតើប្រភេទផុស 4D តម្លៃពីពីចិនមកមិនថ្លៃជាងប៉ុន្មានទេគ្រាន់ថាថ្លៃដល់ជូន1កុននឹង2ទាំងកតាបធម្មតាអញ្ចឹងអានេះកញ្ចក់កញ្ចក់ឲ្យល្អនេះបងប្អូនមើលនេះកញ្ចក់អញ្ចឹងណាឥឡូវយកមកទៀតដោយសារអីចឹងខ្ញុំមើលចង់បង្ហាញបងប្អូនដោយសារម៉ូតនឹងលក់ដាច់ហ្នឹងចង់យកមកបញ្យួរបញ្យួរទៅគឺចង់ដាក់នៅលេងម៉ូតនេះដាក់ណាព្រោះអីម៉ូតហ្នឹងគេមានថែមឲ្យមួយសែតដូចប្រភេទសាកាដូសាច់សូត្រសាច់ L L ល្មម41 cm ឯងអញ្ចឹងបើសិនជាភេទកញ្ចក់នេះបើឲ្យរឹបដូចជាមួយដុំនេះអញ្ចឹងនេះនេះរឹបដើមនេះអញ្ចឹងគឺបែកខ្ទេចហ្មងមុខហ្នឹងណាប្រភេទកញ្ចក់សាច់ M ផុសកញ្ចក់នេះផុសកញ្ចក់អញ្ចឹងសាច់ផ្កាស្អាតហើយពងក្រាស់មែនតើនិយាយថាម៉ូតនេះចាំចូលក្តៅក្តៅមកតរៀបចូលឃ្លាំងហ្នឹងណានៅស្តុកអីវ៉ាន់នឹងក្រុមឡើយអញ្ចឹងចង់ review សាច់ឲ្យបងប្អូនមើលណានេះសាច់ផ្កាផ្កាមានប្លិញប្លិញទៀតណាសាច់ផ្កាឡូហ្នឹងគឺសាច់ល្អហើយមានដល់3ជាន់ហើយមើលឬគេឬល្អអា brand ល្អ1 2 3ហើយខាងមុខគេគឺផុសកញ្ចក់មានប្លិញប្លិញកោខាងក្នុងនេះมันផុសកញ្ចក់អាហ្នឹងណាគេហៅផុសកញ្ចក់នេះសាច់ខាងក្រោមគេគឺជុំវិញគឺផ្កាទាំងអស់ហ្មងមានលាយលាតទេពងលើក៏គេតុនល្អដែរណាអញ្ចឹងម៉ូឌីដែរយើងមានឡាយកូរ៉ូមីខ្សែ M 36 cm មានឡាយព្រះនាង Frozen មាន Spider-Man មាន Dinosaur អាវកាកាពីបារ៉ាអានេះរូបខ្លាឃ្មុំកាពីបារ៉ាកូនស្រីវាមិនតក្រូចតិចអានេះតែតក្រូចអញ្ចឹងរូបឡានក៏ខ្មៅនឹងរូប unicorn អញ្ចឹងយើងទាំងអស់មាន10ឡាយនៅក្នុង stock ម៉ូតនេះបងប្អូនណាដែលបានឃើញក្នុងរូបកាត់កឡុកដែលខ្ញុំផុសនៅក្នុង page ហើយនៅឥឡូវអ្នកលក់មក review សាច់ផ្ទាល់ឲ្យបងប្អូនមើលដូចអីវ៉ាន់ស៊ីន100%ហ្មងអញ្ចឹងបងប្អូនមកមើលលំអិតជាមួយខ្ញុំបន្តិចខាងមុខគេផុស 4D ផុស 4D ស្ងួតណានេះហើយខាងមុខមានរឺមានកប៉ៅដាក់បែកមានកន្លែងដាក់ក្តារធាននិងមានអាថតធំជាងគេអញ្ចឹងវាមាន3ថតសាច់ក្បាលឬគេនេះឬល្អនេះឬប្រែនល្អខាងខាងគេនេះដាក់កន្លែងដាក់ដល់ទឹកយឺតសំខាន់ជាងគេគឺអេពងខ្នងបងប្អូនគឺអេពងខ្នងឯងគេមានស្ទះចាំងភ្លើងឡានតូមានវ៉ាត់ហើយពងខ្នងគេប្រភេទពងអាប្រែនល្អក្រាស់ 3cm នេះតុនល្មើយមកពីភ្លាមក្មេងៗគាត់មានអារម្មណ៍ថាស្រួលខ្នងភៅរៀងច្រើនធ្ងន់ក៏គាត់មានអារម្មណ៍ថាស្រាលស្រួលដែរដោយសារអេពងនឹងជំនួយដល់ក្នុងស្មាគ្នាចឹងវ៉ាក់ស៊ីន original 100ខ្ញុំយកបានមួយប្រចាស់អត់មកតែឡាអត់អាចមានឡាយបាល់មានឡាយ dinosaur ពកមកគូពណ៌ក្រហមឡាយឡានឡានរូបកង់ធំឡានមានឡាយការចម្រៀងការមានឡាយរូបតុក្កតាទន្សាយនេះពណ៌ឈូកពណ៌ក្នុងស្តុកនេះខ្ញុំបង្ហាញឯងកូនស្រី2ពណ៌កូនប្រុស4ពណ៌មកបងប្អូនខ្ញុំចង់បង្ហាញម៉ូតនេះមួយម៉ូតទៀតនេះសាច់ S ហ่ะសាច់ S តុក្កតាខ្ទួតមែនតើប្រភេទ 4D នេះ 4D គេអញ្ចឹងមាន6ពណ៌ដូចខ្ញុំបង្ហាញនេះ6ពណ៌មើលអញ្ចឹងវាខ្ញុំបិទឲ្យមើលមានសាច់3ពណ៌ប្រុស3ពណ៌និយាយទៅខាម៉ូតនេះស្អាតខ្លាំងដោយសារវាសាច់ផ្កាប្រភេទផុសគេផុស 4D បងប្អូននេះផុស 4D អញ្ចឹង 4D គេស្ងួតតែមិនស្ងួតរើងណាស្ងួតរឹងល្អអានេះខ្សែខ្សែគេខ្សែមានពីរជាន់ខ្សែ S សម្រាប់ក្មេងថ្នាក់ទី1ដល់មតីហើយសាច់ផ្កាសាច់គេសាច់ផ្កាជុំវិញហ្មងហើយក៏មានពងខ្នងពងយួរមួយសិតស្អាតហ្មងសំខាន់ពងយួរគេខាងលើតូចតូចចឹងគេធ្វើអាហ្នឹងដើម្បីឲ្យក្មេងៗគាត់អត់ចេះស្ពាយគាត់ពេលគាត់យួរទៅរៀនទៅយួរទៅតូនណាអាហ្នឹងគេធ្វើម៉ូតឥឡូវគេចេញម៉ូតហ្នឹងច្រើនណាហើយវាមានពីរថតម៉ូតហ្នឹងមានពីរថតគេមានកន្លែងដាក់តោងឲ្យយើងទៀតហើយសាច់ S ដាក់សភៅពុំបានជាដាក់សភៅពុំបានណាយើងមានពណ៌ឈូកមានពណ៌កបោមានពណ៌កបោបោមានឈូកពណ៌ស្វាយពណ៌ស្វាយគេស្អាតតានិយាយទៅខ្ទួតខ្ទួតមែនតើហ្មងម៉ូតនេះកូនកូនកូនមកតៃទី1អីត្រូវនេះកូនប្រុសសាច់ផ្កាដូចគ្នាសាច់ផ្ការូបតុក្កតាក្លាខ្មុំអញ្ចឹងពណ៌ខ្មៅ dinosaur នេះពណ៌ខៀវខៀវទឹកបិចខ្មៅមានពីរពីរជាន់គ្នាហើយនឹងរូបកូនខ្លាកូនខ្លានេះវា highlight ពណ៌យ៉ាងប្រផេះបន្តិចផេះអញ្ចឹងមាន6ពណ៌ដូចខ្ញុំបង្ហាញជូនអញ្ចឹងមកបងប្អូនខ្ញុំបង្ហាញសាច់ S នេះបន្តិចសាច់ S នេះមុតខ្ញុំយកមកម្ដងហើយឥឡូវយកមកទៀតដោយសារអីចឹងខ្ញុំមើលចង់បង្ហាញបងប្អូនដោយសារម៉ូតនឹងលក់ដាច់មួយមួយក៏រលរហូតចុចកំងរហូតណាលើកនេះគឺលក់ដាច់អស់មួយមួយឡាយបាត់ហើយវាមាន8ឡាយឥឡូវក៏មុំតបានលើកហ្នឹងវាដាច់អស់មួយឡាយគ្រាន់តែចង់លើកបងប្អូនមើលថាសាច់វាស្អាតណាប្រភេទហ្នឹង Fade 4D ឡងរូបគេរូប 4D ហើយក៏មានពងយួរតនសម្រាប់ថាមិនទៅទៅគាត់ចេះស្ពីគាត់អាចញ៉ាំបានហើយសាច់គេសាច់ផ្កាជុំវិញណាគ្រូគេមិនចឹងសាច់គេផ្កាអញ្ចឹងអញ្ចឹងអាវ៉ាន់នេះល្អអញ្ចឹងมันលក់ដាច់ស្រួលលក់វាលិចហ្មងដាក់លក់ទៅក្មេងៗចូលចិត្តរូបស្អាតចឹងហើយវាមាន highlight អារូបខាងមុខដូចគ្នាទៀតមិនសាច់លាតទេណាហើយមានកូនកាបូបយើងទៀតកូនកាបូបនេះដាក់លុយដាក់អីក៏បានដែរតាន់មែនតើហើយសាច់ S ដាក់សភៅពុំបានខ្លាចដាក់បានឥឡូវអ្នកលក់លយមើលថាដាក់បានអត់នេះសាច់ S នេះ S នេះគឺដាក់បានស្មើទៅរៀនអញ្ចឹងរៀនមកតៃមកតៃនឹងទី1អីយកកតាបនឹងបានក្មេងតូចក្មេងធំអញ្ចឹងទៅ ហើយក៏មានកន្លែងដាក់ដបទឹកខ្ញុំស្អាតជុំមែនតើលក់ដាច់ខ្លាំងទៅយកមកទៀតគាត់ណាមិនតាន់បាន review ឲ្យមើលតផងដាច់អស់មួយឡាយឥឡូវមាន7ឡាយក្នុងស្តុកហ្នឹងណាអញ្ចឹងមានឡាយកងាននេះកងានសួរកូនស្រីនេះកូនស្រីរូបហ្នឹងពណ៌កាឈូកហើយ highlight គេឈូកដូចគ្នាកូនស្រីមួយទៀតយើងមានរូបកូនឆ្មាឆ្មាពាក់វ៉ែនតាហ្នឹងគេពណ៌រៀងការ៉ុតពណ៌រៀងការ៉ុតតិចហើយ highlight គេ highlight កូនឆ្មាដូចគ្នាកូនឆ្មានិយាយថារូបមួយមួយគឺស្អាតហ្មងស្អាតខ្លាំងហ្មងណាហើយមានកូនកាបូបគេក៏ឡាយឆ្មាដូចគ្នាដែរអញ្ចឹងកូនស្រីយើងមាននៅ4ឡាយពេញឡាយអស់ហ្មងនៅកូនប្រុសយើងដាច់អស់មួយឡាយហើយយើងអានេះរូបនាងពាក់មកុដពណ៌ស្វាយហើយគេ highlight កណាត់បូកណាត់បូចេះពណ៌ស្វាយដូចគ្នាអញ្ចឹងកូនស្រីកូនស្រីនៅ4ឡាយពេញកូនប្រុសនៅឡាយឡានឡាយរូបឡានដូចខ្ញុំបង្ហាញអញ្ចឹងនៅត្បីណាដាច់អស់មួយឡាយបាត់ហើយភ្ញៀវគាត់មកដល់ភ្លាមបាញ់ចូលក្នុងក្រុមម៉ួយភ្លាមគាត់ដាក់សិតតែមួយរូបអញ្ចឹង10កតា5កតាអីអញ្ចឹងទៅអញ្ចឹងទៅឆាប់ដាច់ឡាយអញ្ចឹងឥឡូវនៅក្នុងស្រុកក៏នៅទីដែរគេចង់បង្ហាញឲ្យបងប្អូនមើលថាសាច់អាហ្នឹងមកមុតហ្នឹងមិនហេតុអីក៏វាលក់ដែរចាស់គឺស្អាតដូចក្នុងរូបកាតាឡុកអញ្ចឹងបងប្អូនមិនភ័យបារម្ភទេអាវ៉ាន់ខាងខ្ញុំកាតាឡុកមិនរូបអញ្ចឹងបើអត្រាដែលខុសគ្នាពីរូបក៏វាតិចបំផុតតិចបំផុតណាអញ្ចឹងនេះកូនប្រុសនៅតែ3ឡាយខ្ញុំបង្ហាញហ្នឹងឯណានៅ7ឡាយក្នុងស្រុកតែในវ៉ាន់សាច់ប្រេលេខ1ហ្មងអញ្ចឹងអានេះក្នុងកាតាឡុកបងប្អូនឃើញមានតុក្កតាគេបញ្យល់ខ្សងនៅនៅខាងអញ្ចឹងណាអញ្ចឹងអានេះយើងដាក់នៅក្នុងទៅចង់យកមកបញ្យល់បញ្យល់ទៅយើងចង់ដាក់នៅលេងម៉ូតនេះដាក់ទៅណាព្រោះអីម៉ូតហ្នឹងគេមានថែមឲ្យមួយសែតដូចក្នុងរូបអញ្ចឹងដូចក្នុងកាតាឡុក100%ហើយប្រភេទសាច់សូត្រសាច់សូត្រអាឡូបងប្អូននេះមើលទៅ review ឲ្យច្បាស់ច្បាស់ឲ្យបងប្អូនមើលកុំឲ្យបងប្អូនខ្លះគាត់អាចទិញអីវ៉ាន់ខាងខ្ញុំគាត់នៅសង្ស័យភ័យបារម្ភធ្លាប់ទិញតែប៉ះហើយគេអញ្ចឹងទៅយកយកមកសាច់អត់ស្អាតឥឡូវមកមើលនៅភ័យសប្បាយម្ដុំនេះ review តតហ្មងហើយចង់មកមើលនៅកន្លែងក៏បានដែរអញ្ចឹងគេម៉ូតនេះ size L ធំ45 cm មានច្រើនជាន់ណាម៉ូតនេះមានមួយជាន់នេះនេះពីរជាន់នេះកន្លែងនេះមួយជាន់ទៀតណា1 2 3នេះ3 4ខ្ញុំហត់ជាន់ឲ្យមើលគេថាម៉ូតវាស្អាតខ្លាំងហើយច្រើនជាន់ទៀត1 2 3 4 4ជាន់មាន5ជាន់នេះ5ជាន់នេះហើយឬគេឬប្រភេទ inox លេខ1 6ជាន់6ជាន់ហ្នឹងណាអត់តអស់ទេនៅនេះមកក្រោយនេះមួយទៀត7ជាន់អញ្ចឹងម៉ូតនេះពិសេសមែនតើមាន7ជាន់គេមានវត្តអីគេយើងសម្រាប់សុកជាមួយដងវ៉ាលីវត្តធូងហើយយើងពងស្មាពងខ្នងគេហ្នឹងនេះតរ៉ាឲ្យតុនហ្មងឲ្យបានម៉ាក់ប្រេណាពងក្រោយពងយូរសិតស្រីចឹងអស់ហើយសាច់សូត្រលេខ1មានសាច់សូត្រចឹងសូត្រអាឡូងសាច់ស្អាតខ្លាំងហ្មងកន្លែងដាក់ដបទឹកគេប្រើស៊ូយឺតធំដើម្បីទុកដបទឹកមកជ្រូកហើយគេមានថែមវត្តមួយជាន់លើយើងទៀតទុកសម្រាប់ដាក់បានធ្ងន់ធ្ងរណាអញ្ចឹងស្មូតនេះស្អាតខ្លាំងហ្មងអញ្ចឹងស្អាត100%ដូចក្នុងរូបអញ្ចឹងគាត់ថាអត់បានតឹងស្អាតស្អាតយើងអត់បានអត់ដូចក្នុងកាតាឡុកទេកាតាឡុកគេតឹងស្អាតភ្នែកគេយកទៅអត់កាតាឡុកចិនមួយមួយគេយកទៅអត់អត់ឲ្យវាត្រង់អញ្ចឹងយើងអត់បានអត់ទេយើងគ្រាន់តែលើកធម្មតាធម្មតាឲ្យបងប្អូនមើលសាច់ទេអញ្ចឹងកុំភ័យបារម្ភសាច់ខ្ញុំឬទេឬមកប្រែអញ្ចឹង fashion ទៀតឬនេះគាត់ឃើញឬណាដឹងថាវ៉ាន់ហ្នឹងល្អមិនល្អហើយចឹងម៉ូតនេះដែរខ្ញុំមាន5ពណ៌ក្នុងស្តុកណាម៉ូតនេះមាន5ពណ៌ក្នុងស្តុកខ្ញុំ review នេះសម្រាប់ឲ្យបងប្អូនគាត់មើលថាវ៉ាន់ហ្នឹងស្អាតអត់នឹងក្រៅនេះសាច់អញ្ចឹងបងប្អូននេះសាច់អញ្ចឹងណាមានថែមអញ្ចឹងឲ្យថែមដូចក្នុងរូប100%ហ្មងយើងមានដូចជាពណ៌ឈូកយើងមានពណ៌ស្វាយនេះស្វាយស្រាលណាមានពណ៌ត្រួយចេកខ្ចីត្រួយចេកស្រាលមានខ្ចីស្រាលត្រួយចេកខ្ចីស្អាតខ្លាំងនេះយើងមានពណ៌ខ្មៅខ្មៅក្រឹបហ្មងគេ highlight តែពណ៌សបន្តិចយើងឲ្យឡៃឡៃយ៉ាងតិចណាគេហ្នឹងគឺខ្មៅសុទ្ធទាំងអស់ហ្មងហើយយើងមានពណ៌សាច់នេះពណ៌សាច់ទឹកដោះគោលាយនឹងកាហ្វេពណ៌លាយកាហ្វេអញ្ចឹងណាអញ្ចឹងវាមាន5ពណ៌ដូចខ្ញុំបង្ហាញអញ្ចឹងមាន5ពណ៌នៅក្នុងស្តុកមុននេះក្នុងកាតាឡុកខ្ញុំមានផុសហើយណាអញ្ចឹងបងប្អូនខ្លះគាត់នៅចង់ភ័យបារម្ភថាបានមិនដឹងជាសាច់ស្អាតនៅក្នុងរូបអត់ទេអញ្ចឹងឥឡូវបងប្អូនមកមើលបានសាច់ផ្ទាល់អ្នកលក់ review ផ្ទាល់ផ្ទាល់ឲ្យមើលហ្មងណាអានេះប្រភេទសាក់កាដូសាច់សូត្រសាច់ L L ល្មម41 cm ឯងស្អាតខ្លាំងនេះមានច្រើនពណ៌អញ្ចឹងឥឡូវខ្ញុំលម្អិតជាមួយនឹងផិនភាករបស់កតាបន្តិចអានេះសាច់សូត្របងប្អូនមើលឃើញសាច់សូត្រទេសូត្រអាឡូងអញ្ចឹងសូត្រអាឡូងស្អាតហ្មងហើយខាងក្រោយគេគេមានប៉ុងប៉ុងអាខ្សែនោះគឺធំតុនហ្មងមានវត្តសម្រាប់សូកជាមួយដងវ៉ាលីហើយមានកប៉ៅលាក់មួយក្រោយហ្នឹងមានវត្តធូងនេះវត្តធូងហ្នឹងសម្រាប់សោកមកវារត់ចុះរត់ឡើងហើយមកប៉ុងយួរគេបងប្អូនឃើញប៉ុងយួរឯនេះកតាប្រេនណាសាក់កាដូប្រេនល្អល្អគេប្រើអញ្ចឹងសិតតែប៉ុងយួរក្រាស់ក្រាស់អញ្ចឹងដើម្បីញឹងទៅវាស្រួលអត់ដាច់ហើយយើងជាប់បានយូរហើយខាងគេមានកន្លែងដបទឹកដាក់កស៊ូយឺតទៀតយឺតស្រួលយើងចង់ដបដបទឹកប៉ុន្មានក៏វាអឹបជាប់ដែរណាអញ្ចឹងម៉ូតនេះស្អាតតែមានដល់6ពណ៌ម៉ូតនេះមាន6ពណ៌ថែមដូចជាតុក្កតាតុក្កតាហ្នឹងគេមានថែមក្នុងកប៉ៅគេមួយនេះថែមតុក្កតាមានបតោងណាយើងចង់ដាក់នៅខាងក្រៅក៏បានដាក់ក្នុងក៏បានអាហ្នឹងក៏អាចដាក់បានអីផ្សេងផ្សេងបានដែរមានកន្លះមួយទៀតកន្លះហ្នឹងកន្លះដោតយើងអាចដូរបានហើយកប៉ៅគេគឺមានច្រើនណាស់ណានេះមានមួយជាន់កប៉ៅនេះកប៉ៅលាក់កន្លែងនេះមួយខាងមុខនេះ1 2 3ហើយខាងនេះមួយទៀត4ហើយខាងលើមួយទៀត5ចឹងខាងលើហ្នឹង5ហ្នឹងណាអញ្ចឹងខាងក្រោយនេះមានមួយទៀតអញ្ចឹង6អញ្ចឹងគ្រាន់តែសាក់កាដូនេះមាន6ថតក្នុងមួយម៉ូតហ្នឹងមាន6ស្វាយមានពណ៌កាត់ស្តាំងលាយប្រផេះកាត់ស្តាំងនេះលាយប្រផេះ មានពណ៌ទឹកប៊ិចលាយពណ៌សាច់មានពណ៌បៃតងលាយពណ៌សាច់យើងមានពណ៌ឈូកលាយសាច់ចុងក្រោយនេះមានពណ៌កាហ្វេពណ៌កាហ្វេលាយពណ៌សាច់អញ្ចឹងមាន6ពណ៌ក្នុងស្តុកណាចូលឆ្នាំថ្មីហ្នឹងគឺអីវ៉ាន់ឡើងថ្លៃថ្លៃដឹងជូនតិចតួចអញ្ចឹងឧទាហរណ៍ដូចជាប្រភេទកតាបនេះបងប្អូនឃើញវាអត់មានក្របទេវាមកគឺវាលាតយកហ្មងណាអញ្ចឹងដោយសារអីអានេះជាប្រភេទអីវ៉ាន់កញ្ចក់ផុសកញ្ចក់អញ្ចឹងផុសកញ្ចក់ផ្សេងពីកផុសធម្មតាអត់ដូចគ្នាតម្លៃដឹងជូន1គុណនឹង2តម្លៃកតាបធម្មតាអញ្ចឹងបងប្អូនហ្នឹងខ្ញុំថ្ងៃហ្នឹងបកស្រាយបងប្អូនមើលថាពេលខ្លះមានអីវ៉ាន់ខ្លះវារៀងឡើងថ្លៃមកកាពីកាច់អញ្ចឹងបងប្អូនបន្តបានអ្នកលក់ដោយសារតែថ្លៃដឹងជូនឡើងថ្លៃបងប្អូនដឹងឯងកញ្ចក់គេធម្មតាគេដាក់មកលាតអញ្ចឹងអញ្ចឹងទំហំវាវាធំថ្លៃដឹងជូនក៏ឡើងថ្លៃតាមហ្នឹងបើសិនជាកតាបហ្នឹងវាអត់កញ្ចក់គេរឹបអញ្ចេះគេរឹបអញ្ចឹងណានៅពេលបើសិនជាអត់កញ្ចក់រឹបអញ្ចឹងអត់អីទេតែបើសិនជាប្រភេទកញ្ចក់អញ្ចេះរឹបទៅគឺបែកកញ្ចក់ខ្ទេចហ្មងកញ្ចក់ខាងមុខហ្នឹងណាអញ្ចឹងមកខ្ញុំថ្ងៃហ្នឹងខ្ញុំមកធ្វើវីដេអូឲ្យបងប្អូនមើលថាបានកញ្ចក់ហ្នឹងហេតុអីវាថ្លៃជាធម្មតាអានេះតម្លៃប្រហែលកតាបវាឡើងមកកេះធំដោយសារតែគេអត់បានរឹបតែរឹបទៅគឺបែកហើយអញ្ចឹងថ្លៃដឹងជូនវាថ្លៃជាងអាកតាបធម្មតាអញ្ចឹងបងប្អូនខ្លះគាត់គីឡូគិតថាអូអាកញ្ចក់ហ្នឹងមិនមែនហេតុអីក៏វាថ្លៃជាងអាគេធម្មតាអញ្ចឹងបងប្អូនមើលតម្លៃពីពីចិនមកមិនថ្លៃជាងប៉ុន្មានទេគ្រាន់ថាថ្លៃដឹងជូន1គុណនឹង2ទាំងកតាបធម្មតាអញ្ចឹងអានេះកញ្ចក់កញ្ចក់ល្អនេះបងប្អូនមើលនេះកញ្ចក់អញ្ចឹងណាអញ្ចឹងបើសិនជាភេទកញ្ចក់នេះបើឲ្យរឹបដូចជាមួយដុំនេះអញ្ចឹងនេះនេះរឹបដូចម្នាក់អញ្ចឹងគឺបែកខ្ទេចហ្មងមុខហ្នឹងណាអញ្ចឹងយើងត្រូវតែដាក់មកវាលាតស្មើអត់មានឲ្យត្រូវរើកើតទេតែរឹបទៅបែកអស់ហើយវាកញ្ចក់ទៀតណាអូស្អាតខ្លាំងមែនតើម៉ូតនេះអញ្ចឹងបងប្អូនឲ្យគាត់ត្រូវការល្អល្អពិតប្រាកដអាចមករកនៅសបាយរបស់ដូវ៉ា។